ាទសូមគោរពអញ្ជើញតាមដានទស្សនាការប្រកួតគូពិសេសទី2ទឹកទី1មង្គលក្រហមលៀបរាឆាន់បាទរាឆាន់រាឆាន់នឹងធ្លាប់តាហើយឈ្មោះនៅក្នុងរឿងឥណ្ឌាបាទហើយឈឿនឆ្នោតទេឈ្មោះនៅក្នុងរឿងភាគខ្មែរវិញបាទអរាឆាន់ជាមួយឆ្នើមបាទអ្នកទី2គឺហៅថាសាច់គុំបែបឆ្អឹងយ៉ាអ្នកថយបន្តិចរាឆាន់ព្រោះថាឆ្នាំគាត់ធួជាងវិញមកប្រុសឆ្នាំគាត់ធួជាងវិញចូលចូលទៅខាងក្រោមមួយសិនអើលោកអញ្ញាកណាហើយអ្នកទី2មកកណ្ដាលសៃវៀនពេកកំដៅកណ្ដាលទៅខ្វែខ្វែសៃវៀនពេកមកកណ្ដាលវិញមកនៅកណ្ដាលទៅទៅដៃទៅជើងដូចនៅគៀនគៀនសៃវៀនមានអ្នកលើកទឹកចិត្តឲ្យមានផ្លែលើកទឹកចិត្តឲ្យដាក់ទៅគាត់ខាងក្រោមមួយរបស់ជើងដើមរាឆាន់ពីរជើងបីជើងខាងក្រោមបួនជើងខាងលើទឹកបដៃស្ដាំវិញណែណែក្រៅប្រសិទ្ធបណ្ដាឲ្យដល់នេះបាត់ជើងរបស់គាត់គឺសឡូដូចកាសអញ្ចឹងមួយមួយសម្រាប់កីឡាករសឿនឆ្នើមអូរាឆាន់ខត់ខយអត់ធៀនទេបាទតាទៅចូលតែអត់ហ៊ានចេញទេអត់ស្ទាត់ស្ដាប់មួយខយទៀតហើយរាឆាន់សឿនឆ្នើមចាក់ខាងក្រោមទៅជឿតែថយពេកព្រោះតែថយពេកតែខ្វាយប្រហែលណាណាវាយកណ្ដាលមកអត់ស្ទាត់ស្ដីទេបាទទី1អញ្ចឹងអត់ទៅអត់ទៅស្ទាត់មានអីទេរកចាំកម្លេងគាំទ្រពីសំណាក់បងប្អូនអ្នកទស្សនានៅតាមផ្ទះបានដូចជានៅតាមសៃវៀតកនេះលោកអញ្ញាថាពមានម្ដងហើយបុកបងប្អូនយើងកំពុងតែចាំគាំទ្រច្រើនមែនតើហើយអ្នកភូមិអ្នកស្រុកយើងក៏ចាំមើលរឿងខ្លួនដែរតែអេអ្នកស្រុកខ្ញុំដែរនេះពេលទៅរាឆាន់បបាក់ហៀបបុកបាទថយហើយថយវិញថយទប់ទល់វិញតតឆ្វេងបាទរត់ចោលរត់ឡើងមកដៃស្ដាំទៀតបង្ការរត់ណាតែមើលទៅរាឆាន់គាត់រត់ដើម្បីមើលសកម្មភាពដៃគូសិនទេតែសុំប៉ះមួយសិនទេបាទទៀតតែមួយសោះណាហើយចូលអ្នកម្នាក់មកជើងរត់ឡើងចប់ទឹកទី1 252 ទឹកទី2ចូលដល់ទឹកទី2ចាំមើលរត់ទៀតអត់ចិត្តតូចនឹងប្រហែលណាចឡោឆ្វេងគាត់បដៃស្ដាំសងបដៃស្ដាំឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំរាឆាន់ធាក់ថយធាក់ដោយឆ្នាំចូលបោះបដៃស្ដាំអត់ចូលទេអត់ចូលទេដូចមកតាទៀតក៏បោះជង្គង់មួយសិនខែជង្គង់មួយទៀតដល់មុខបែចាប់កវាត់មកខាងនេះវិញមើលទៅឃើញចាញ់កម្លាំងកាច់របស់សឿនច្រាមនេះរាឆាន់ក្រោយឯផាមទៅដល់ពានរង្វាន់ចាប់ដើមហើយបាទគីឡូ65រជ្ជកាលទី2មុខជង្គង់រៀងខ្លួនតតារាឆាន់ដុល
នៅរាជឆាននៅមួយមួយរាជឆានចាត់ខាងក្រោមពីជើងពុកជង្គង់មួយបាទជាយឹមហកតោងដើម្បីយកជំនួយពីលោកអញ្ញាកណ្ដាលមួយនាទីចុងក្រោយនៅក្នុងទឹកទីនេះបាទខាងក្រោមមួយទៀតរបស់សឿនឆ្នើមបាទសឿនឆ្នើមខាងនេះដៃគូថយរហូតសងខាងក្រោមវិញតែមិនថយរត់ណាបាទថយថែមតែដល់បោះបណ្ដៃតាប់ចូលមុខ1-0តាមតើបាទសឿនឆ្នើមបាត់ដៃតាមមួយទៀតខែមួយទៀតអូបាទពីរដៃរបស់សឿនឆ្នើមធ្វើឲ្យរាជឆាន់ដួលបាត់ជើងហើយបាទមើលទៅក្របតទល់បានទៀតអត់ក្របបានហើយបាទក៏តរៀងវល់បន្តិច8ហើយបាទធ្លាក់ប្រដាប់ការពារថ្មិញបន្តការប្រកួតទៀតអ្នកតុបមួយសិនព្រោះថាអាយ៉ាមកជើងអញ្ចឹងកងខាងក្រោយតាត់វិញតាត់វិញឯងតាត់វិញឯងធាក់ចូលចប់ទឹកទី2ខ្លួនឯង SI Steel ក៏បានលើកទឹកចិត្តឧបត្ថម្ភក្នុងម្នាក់ចំនួន 50,000 រៀលបាទទស្សនាបន្តទៀតបាទដើរចូលតាត់ជើងក្រោមដេញ1 2របស់រាជឆាត់អោបជាប់រាជឆាត់មិនមែនត្រូវបានយ៉ាងកណ្ដាលរត់18ស្ដាំទៀតហើយសឿនឆ្នើម1 2ចូលគង់ដូរគ្នារួចអត់ទៅជុំគូសអសឿនឆ្នើម1 2សងវិញចូលដូចគ្នាផ្ទៃមុខក្តាប់ដៃចូលគង់របស់រាជឆាត់ចូល2 3ជង្គង់តែសឿនឆ្នើមនៅតែបន្តដើរចូលចាប់ដៃស្ដាំបើកមុខរបស់សឿនឆ្នើមនៅតែបានផលចូលចាប់ជាថ្មីរុញរាជឆាន់អប់នឹងជ្រុងមកគោក្រហមចូលមកសខាត់បបែកដៃទៀតហើយសឿនឆ្នើមបាច់ដដែលបាច់ទេបាច់ឲ្យរត់ទៅកន្លែងទុកលំមុនដើរស្ដាំហើយទៀតថយដើរស្ដាំថែមរត់ហើយដួលកន្លែងមុំមកគោក្រហមខ្លួនឯងលើកនេះប្រហែលជាលែងងើបហើយតាមមើលសភាពបាទញ៉ាកដាររាប់ផងផ្ទះផង3 10សឿនឆ្នើមធ្វើបានល្អបាទទឹកធ្វើឲ្យរាជឆាត់មកបង្ការខ្លួនល្អបាទបង្គោលឃីវធ្វើឲ្យបង្គោលក្រហមបោះបង់ការប្រកួតនៅត្រឹមទឹកទី3